្រមៃនៅទៅដល់អតីតកាលនឹកដល់វេលាដែលបេះដូងខ្ញុំមិនទាន់ជួបភាពឯកាទោះបីទិដ្ឋភាពទាំងនេះវាបានបញ្ចប់ទាំងភាពឈឺផ្សាតែចិត្តនេះមិនអាចទៅរួចបើសិនឲ្យបំភ្លេចគ្រប់ជីវ៉ាចង់ស្រែកសួរសួរដល់ព្រំនៅខិតហេតុអ្វីមកកម្រិតព្រេងវាសនាឲ្យខ្ញុំបានជួបហេតុអ្វីមកបំបែកនឹងទេពេលនេះខ្ញុំឈឺផ្សាវាមិនមែនធម្មតាដែលជីវិតមនុស្សម្នាក់សុខចិត្តរស់អោភាពឯកាព្រោះមិនដឹងទៅណាក៏មិនអាចសួរណាគ្មានណាជួយប្រាប់ធ្វើយ៉ាងណាបងមិនអាចដឹងថានៅថ្ងៃមុខតើអាចនឹងកើតមានរឿងអ្វីបងដឹងត្រឹមថាការចងចាំបងនៅតែមានអូនណាពិសេសក៏មិនអាចដឹងថាពេលវេលាទៅមុខបងចាស់បងភ្លេចអូនឬទេក៏ប៉ុន្តែពេលនេះបងដឹងត្រឹមថាបេះដូងបងមានតែមាសមេអូននៅតែអូននៅតែស្ថិតនៅក្នុងការចងចាំទោះបីបងបែកអូនដោយខែឆ្នាំក៏នៅចាំនៅតែគិតពីអូនគ្រប់ពេលដែលយើងធ្លាប់នៅក្បែរគ្នាហើយពេលនេះបេះដូងបងពិតជាត្រូវការពិសេសរាល់រាត្រីបងគេងស្រមៃដល់ថ្ងៃពេលនេះជាដូចមិនអាប់ហើយតែបេះដូងបងនៅតែអង្វរអូនមើលពេលទោះបីជាពេលវេលាកន្លងផុតទៅយូរយ៉ាងណាក៏ព្រមអ្នកនេះនៅតែចាំរឿងគ្រប់យ៉ាងដែលធ្លាប់សាងស្នេហាស្នាមញញឹមនិងការជឿចាប់ដែលយើងធ្លាប់ឆ្លងកាត់រួមគ្នាតែពេលនេះប្រែបាត់ពុំងារបងអោបការជឿចាប់តែម្នាក់ឯងពេលខ្លះចង់ហៅក្តីស្នេហ៍មួយនេះឲ្យវិលត្រឡប់សាជាថ្មីព្រោះតែបងមិនអាចបំភ្លេចមនុស្សម្នាក់ដែលបងធ្លាប់តែគេងស្រមៃស្រមៃថាបានសាងគ្រួសារនៅលើជីវិតដ៏មានន័យដើរកាន់ដៃអូននៅលើវិថីដែលមានតែបងនិងរូបពិសីទោះជាពេលនេះរូបបងនិងអូនស្ថិតនៅឆ្ងាយគ្នាប៉ុណ្ណាតែចិត្តនៅនេះនៅតែបារម្ភក៏ដោយជីវ៉ាគូបាបងប្រាប់ថានឹងចងចាំរាល់អនុស្សាសន៍ទូរូបកាយនឹងនៅក្បែរគ្នាតែបេះដូងបងបានគិតថាអូននៅតែស្ថិតនៅក្នុងការចងចាំទោះបីបងបែកអូនរយខែឆ្នាំក៏នៅចាំនៅតែគិតពីអូនគ្រប់ពេលដែលយើងធ្លាប់នៅក្បែរគ្នាពិតជាត្រូវការពិសេសរាល់រាត្រីបងគេងស្រមៃដល់ថ្ងៃទោះពេលនេះជាដូចមិនអាប់ហើយតែបេះដូងបងនៅតែអង្វរអូនមើលពេលណាគេតាំងពីដើមរហូតមកបងតែគេថាចង់បាយពីអូននេះក៏ប៉ុន្តែនៅពេលនេះយើងក៏បានបាយគ្នាយូរហើយដែរតែចិត្តបងតែស្រឡាញ់អូនរហូតទោះបីជាអូនមានអ្នកថ្មីទោះបីជាគេល្អតែបងគាត់ចង់ប្រាប់អូនថាអូននៅតែអូននៅតែស្ថិតនៅក្នុងការចងចាំទោះបីបងបែកអូនដោយខែឆ្នាំក៏នៅចាំនៅតែគិតពីអូនគ្រប់ពេលដែលយើងធ្លាប់នៅក្បែរគ្នាពិតជាត្រូវការពិសេសរាល់រាត្រីបងគេងស្រមៃដល់ថ្ងៃទោះពេលនេះជាដូចមិនអាប់ហើយតែបេះដូង